បាទសួស្តីបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ Channel របស់ខ្ញុំសាជាថ្មីបាទអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំនឹងមក review បង្ហាញជូនទៅដល់បងប្អូនទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹង website មួយដែលមានឈ្មោះថា Piseth បាទអញ្ចឹង website Piseth នេះគឺជា website ដែលអាចបងប្អូនទាំងអស់គ្នាអាចធ្វើការដកលុយពី wallet បរទេសចូលមកក្នុងគណនីធនាគារស្រុកខ្មែររបស់យើងបាទអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលជាអ្នករកលុយទៅលើ onlineដូចជាបងប្អូនខ្លះគាត់ធ្វើការវិនិយោគទៅលើ website ផ្សេងៗឬក៏យើងរកលុយទៅលើ app ផ្សេងៗដែលដកលុយចូលទៅក្នុង PayPal ឬក៏លុយរបស់យើងទុកនៅក្នុងគណនី Payu អញ្ចឹងបងប្អូនទាំងអស់គ្នាអាចដកលុយទាំងអស់នោះគឺដកមកចាយនៅក្នុងស្រុកខ្មែររបស់យើងតាមរយៈ website ទាំងអស់នេះហើយចំពោះ website Piseth នេះគឺបងប្អូនអាចដកលុយចេញពី Payu ឬក៏ដកលុយចេញពី PayPal ចូលមកក្នុងគណនី ABA, DARA, True Money ឬក៏វិញជាដើមបាទអញ្ចឹងសម្រាប់ website នេះគឺល្អសម្រាប់បងប្អូនទាំងអស់គ្នាដែលជាអ្នករកលុយនៅលើ online ហើយចំពោះ website នេះនៅពេលបងប្អូនទាំងអស់គ្នាធ្វើការ exchange ឬក៏បងប្អូនធ្វើការ transfer មិនថាយើងធ្វើការដកលុយចេញពី website មួយចូលចេញពីគណនីមួយទៅគណនីមួយបងប្អូនដកច្រើនដងនោះបងប្អូនទទួលបាន commission ហើយ commission ហ្នឹងក៏បងប្អូនអាចដកលុយបានមកចាយបានផងដែរគឺនៅពេលយើងគ្រប់ចំនួន$10គឺយើងអាចដកលុយចេញពី website នេះបានដូចគ្នាបាទចឹង website នេះគឺយើងអាចទាំងដកលុយផងនិងអាចទាំងធ្វើការ transfer លុយបានផងបាទឥឡូវដើម្បីឲ្យការ Payu គឺខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបនៃការចុះឈ្មោះបាទចឹងសម្រាប់វីដេអូនេះគឺខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបនៃការចុះឈ្មោះជាមួយ website នេះហើយសម្រាប់វីដេអូក្រោយគឺខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបនៃការប្រើប្រាស់ឬក៏ការ transfer លុយឬក៏ផ្ញើលុយពីគណនីបរទេសចូលមកក្នុងគណនីស្រុកខ្មែរតែម្ដងបាទឥឡូវតោះយើងចូលទៅមើលពីរបៀបនៃការចុះឈ្មោះជាមួយ website នេះទាំងអស់គ្នាបាទអញ្ចឹងដើម្បីចុះឈ្មោះជាមួយនឹង website នេះបានគឺបងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានទស្សនាវីដេអូរបស់ខ្ញុំគឺបងប្អូននឹងឃើញសញ្ញាព្រួយនេះមួយបាទអញ្ចឹងបងប្អូនគ្រាន់ចុចលើសញ្ញាព្រួយនេះមកបន្ទាប់ទៀតគឺបងប្អូននឹងចូលមកដល់ចំណុចនេះហើយបងប្អូនចូលមករកពាក្យដែលខ្ញុំនឹងដាក់ថាចុចនៅលើ link ដើម្បីធ្វើការចុះឈ្មោះបាទអញ្ចឹងបងប្អូននឹងឃើញ link ហើយបងប្អូនឃើញ link ពណ៌ខៀវៗបងប្អូនចុចលើវាមកបន្ទាប់ទៀតគឺបងប្អូននឹងចូលមកដល់ក្នុងទម្រង់ដើមនៃ website Piseth តែម្ដងបាទចឹងចូលមកដល់ទម្រង់ហ្នឹងគឺតម្រូវបងប្អូនទាំងអស់គ្នាធ្វើការចុះឈ្មោះជាមួយវាជាមុនសិនបាទព្រោះថាយើងអត់ទាន់មានគណនីនៅក្នុងហ្នឹងណាបាទចឹងបងប្អូនត្រូវធ្វើការចុះឈ្មោះជាមួយវាជាមុនសិនហើយដើម្បីចុះឈ្មោះជាមួយ website នេះបានបងប្អូនក៏លេខមើលខាងលើបងប្អូននឹងឃើញពាក្យថា create account ចឹងបងប្អូនចុចលើពាក្យថា create account នេះមកហើយពាក្យថា login នេះគឺសម្រាប់បងប្អូនទាំងអស់គ្នាដែលមាន account ស្រាប់ហើយបាទចឹងសម្រាប់បងប្អូនដែលអត់ទាន់មាន account ទេបងប្អូនចុចលើពាក្យថា create account បន្ទាប់ទៀតគឺបងប្អូននឹងឃើញទម្រង់បែបនេះបាទចឹងទម្រង់បែបនេះគឺជាទម្រង់ដែលយើងអាចធ្វើការបំពេញព័ត៌មានផ្ទាល់ខ្លួនរបស់យើងទាំង4ចំណុចបាទចឹងការបំពេញនេះគឺងាយស្រួលទេបាទចឹងខាងលើគឺជា username មានន័យថាជាឈ្មោះដែលយើងប្រើប្រាស់ចឹងឈ្មោះហ្នឹងបងប្អូនអាចចង់ដាក់ឈ្មោះខ្លួនឯងក៏បានឈ្មោះអ្នកណាក៏បានដែរសំខាន់ឈ្មោះហ្នឹងគឺយើងមិនចាំបាច់ដក clear ទេបាទយើងមិនចាំបាច់ដក clear ទេគឺយើងវាយភ្ជាប់គ្នាតែម្ដងហើយខាងក្រោមនេះគឺតម្រូវបងប្អូនធ្វើការបំពេញជា email address បាទ email address ដែលយើងឬក៏ Gmail address របស់យើងហ្នឹងបងប្អូនពេញហើយហ្នឹងមកហើយខាងក្រោមនេះគឺតម្រូវបងប្អូនទាំងគ្នាធ្វើការបំពេញជា password ហ្នឹងគឺយើងអាចយក password Gmail របស់យើងក៏បានឬក៏បងប្អូនចង់បង្កើត password ថ្មីក៏បានដែរហើយ retrieve password នេះគឺជា password ដែលបងប្អូនត្រូវតែដាក់ដូចជាមួយ password ខាងលើនេះបាទអញ្ចឹងយើងបំពេញតែ4ចំណុចនេះគឺយើងអាចធ្វើការចុះឈ្មោះជាមួយ website នេះបានតែម្ដងបាទចឹងបន្ទាប់ពីបងប្អូនទាំងអស់គ្នាធ្វើការបំពេញរាល់អស់ហើយឥឡូវឧទាហរណ៍ថាឈ្មោះរបស់ខ្ញុំខាងលើនេះគឺខ្ញុំបំពេញជាឈ្មោះរបស់ខ្ញុំហើយយើងបំពេញគឺយើងមិនចាំបាច់ដក clear ទេបាទចឹងខាងលើគឺឈ្មោះដែលខ្ញុំបានធ្វើការបំពេញណាគឺជាឈ្មោះ username យើងមិនចាំបាច់ដក clear ទេហើយខាងក្រោមនេះគឺជា Gmail របស់យើងបាទយើងបំពេញជា Gmail address របស់យើងមកខាងក្រោមទៀតយើងបំពេញជា password បាទចឹងបន្ទាប់ពីបងប្អូនទាំងអស់គ្នាធ្វើការបំពេញទម្រង់នឹងឲ្យគ្រប់4ចំណុចរាល់អស់ហើយបងប្អូនចុចលើពាក្យថា register ខាងក្រោមនេះមកគឺវានឹងនាំបងប្អូនចូលមកដល់ក្នុងទម្រង់នៃ website នេះតែម្ដងបាទចឹងបងប្អូនកន្លែងមើលខាងក្រោមគេនឹងដាក់ពាក្យថា share password បាទពាក្យកន្លែងហ្នឹងគឺមានន័យថាបើសិនបងប្អូនចង់ share password គឺនៅពេលយើង login លើក្រោយគឺយើងមិនចាំបាច់វាយ password ឡើងម្ដងទៀតទេចឹងបងប្អូនគ្រាន់ចុចពាក្យថា share មកហើយបើសិនបងប្អូនអត់គ្នាអត់ចង់ចុចពាក្យថា share ទេបងប្អូនអាចចុចលើពាក្យថា never មកអញ្ចឹងនៅពេលយើង login នៅពេលក្រោយគឺតម្រូវយើងធ្វើការវាយបញ្ចូល password របស់យើងម្ដងទៀតបាទអញ្ចឹងយើងអាចចុចលើពាក្យថា share មកគឺយើងអាចជាប់ជាមួយ website នេះតែម្ដង
បាទចឹងឃើញថានៅពេលនេះគឺយើងបានធ្វើការបង្កើតគណនីឬក៏យើងបានធ្វើការបង្កើត account មួយរួចជាស្រេចនៅក្នុង website Piseth Changer នេះហើយបាទចឹងនៅពេលខ្លះគឺវានឹង load ចេញមកក្រៅដើម្បីយើងធ្វើការ log in ម្ដងទៀតបាទចឹងសម្រាប់បងប្អូនដែលមាន account ឬក៏គណនីរាល់អស់ហើយគឺបងប្អូនគ្រាន់តែចូលមកត្រង់ចំណុចពាក្យថា log in នេះមកគឺបងប្អូននឹងឃើញទម្រង់បែបនេះចឹងមកដល់កន្លែងនេះគឺគេទាមទារបងប្អូនទាំងអស់គ្នាធ្វើការបំពេញជា password ម្ដងទៀតឬក៏ Gmail address ម្ដងទៀតបាទចឹងកន្លែងហ្នឹងគឺបងប្អូនបំពេញជា Gmail ដែលយើងបានធ្វើការបង្កើតការពីវគ្គមុនណាហើយនឹង password ដែលយើងបានបង្កើតការវគ្គមុនដូចគ្នាអញ្ចឹងបងប្អូនបំពេញកន្លែងហ្នឹងមកហើយសម្រាប់បងប្អូនដែលយើងបានធ្វើការ self account យើងគ្រាន់ចុចលើពាក្យថា Gmail address របស់យើងគឺបងប្អូននឹងឃើញ load កន្លែងនេះគឺ load ជាមួយ Gmail address របស់យើងនិង password របស់យើងតែម្ដងបាទចឹងបងប្អូនគ្រាន់ចុចលើវាមកបន្ទាប់មកទៀតគឺបងប្អូនចុចលើពាក្យថា login បាទចឹងនេះគឺជាអត្ថប្រយោជន៍នៃការ share password គឺយើងមិនចាំបាច់ធ្វើការ login ម្ដងទៀតទេប៉ុន្តែក៏វាមានផលវិបាកដែរនៅពេលដែលយើងទូរស័ព្ទរបស់យើងអាចឲ្យអ្នកដទៃកាន់ណាអញ្ចឹងគាត់គ្រាន់តែចូលមកដល់កន្លែងហ្នឹងគាត់ចុចលើពាក្យថា login គឺវានឹង load auto ដូចគ្នាអញ្ចឹងយើងប្រយ័ត្នមែនទែននៅក្នុងការឲ្យគេកាន់ទូរស័ព្ទរបស់យើងបាទអញ្ចឹងនៅពេលយើងធ្វើការបំពេញកន្លែងនេះរាល់អស់ហើយគឺយើងចុចលើពាក្យថា login មកគឺយើងនឹងអាចចូលទៅដល់ក្នុង website របស់យើងតែម្ដងបាទចឹងបងប្អូនឃើញហើយនេះគឺជាគណនីដែលខ្ញុំបានធ្វើការបង្កើតអំបញ្ញមិញហ្នឹងហើយវាជាគណនីថ្មីចឹងកន្លែងហ្នឹងគឺវាអត់ទាន់ជាមាន load exchange ទេបាទចឹងនៅពេលយើងផ្លាស់ប្ដូរលុយយើងដូរលុយយើងធ្វើការ transfer លុយពី wallet បរទេសដូចជា Payu Payoneer PayPal ចូលមកក្នុង ABA ACDA វិញឬក៏ True Money ជាដើមគឺមាន load កន្លែងហ្នឹងហើយបាទចឹងបងប្អូនឃើញហើយកន្លែងនេះគឺជាកន្លែងដែលយើងអាចធ្វើការ exchange បានបាទបងប្អូនឃើញនេះគឺជាទម្រង់នៃការដូរលុយឬក៏វេលុយពីគណនីបរទេសហើយនេះគឺសឹងតែជាអ្នកដែលគាត់បានធ្វើការដូរលុយណាពី Payu ពីវិញពី ABA ចូលមកក្នុងគណនីរៀងខ្លួនរបស់ពួកគាត់បាទចឹងចំពោះវីដេអូនេះគឺខ្ញុំបង្ហាញតែពីរបៀបនៃការចុះឈ្មោះទេហើយសម្រាប់វីដេអូក្រោយគឺខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបនៃការដកលុយចេញពី wallet Payu ចូលមកក្នុង ACDA តែម្ដងបាទឥឡូវចំពោះវីដេអូនេះគឺខ្ញុំសូមបញ្ចប់តែប៉ុណ្្នឹងហើយក៏សូមអរគុណទៅដល់បងប្អូនទាំងអស់គ្នាដែលបានចំណាយពេលដ៏មានតម្លៃតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតមកដល់ចប់អញ្ចឹងសូមអរគុណសូមគោរពលា